រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលត្រឡប់មកកាន់ YouTube Channel ជំនឿសារជាថ្មីម្ដងទៀតនៃ episode ទី13បាទយើងបែកគ្នាអស់ជាច្រើន episode ហើយពី admin សូមផ្ញើក្តីនឹករលឹកទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាផងបាទឥឡូវកុំឲ្យខាតពេលវេលាយូរយើងចូលទៅសាច់រឿងទី1នៃ episode ទី13របស់យើងទាំងអស់គ្នាដោយសាច់រឿងទី1របស់យើងនោះមានចំណងជើងថាចំការជើងភ្នំបាទដោយផ្ដើមនៃសាច់រឿងដំបូងនេះគឺពេលព្រលឹមស្រាងស្រាង ឮសូរសំឡេងមាន់រងាវដាស់អ្នកភូមិឲ្យក្រោកពីដំណេកដើម្បីទៅធ្វើការងារដោយទម្លាប់រាល់ថ្ងៃរៀងរៀងខ្លួនអ្នកភូមិនេះភាគច្រើនប្រកបរបរធ្វើចំការដូចជាដាំពោតដំឡូងល្ងនិងចិញ្ចឹមសត្វជាដើមផ្ទះនីមួយនីមួយស្ទើរតែស្ងាត់ជ្រងំដោយសារមួយគ្រួសារគឺទៅធ្វើចំការសឹងតែគ្រប់គ្រប់គ្នាអស់ហើយនៅក្នុងភូមិនោះលើកលែងតែផ្ទះណាដែលមានចិញ្ចឹមសត្វទេ ទើបមានអ្នកនៅចាំផ្ទះដើម្បីមើលខុសត្រូវនឹងពួកសត្វអស់ហ្នឹងគ្រប់គ្នាចាប់ផ្ដើមចេញដំណើរឯអ្នកភូមិទាំងមូលចាប់ផ្ដើមស្ងាត់ទៀតហើយព្រះអាទិត្យក៏កាន់តែរះឡើងធ្វើឲ្យមានពន្លឺគ្រប់គ្រាន់កាន់តែច្បាស់បង្ហាញនៅទេសភាពជាយក្រុងយ៉ាងស្រស់ស្អាតមែនទែនតែស្អាតនៅចាញ់សម្រស់នារីម្នាក់ដែលកំពុងតែបោះផ្ទះនៅបរិវេណខាងមុខអស់ពីការងារមួយចូលការងារមួយខ្វាត់ខ្វែងដៃជើង រហូតដល់មានសំឡេងស្រែកហៅពីរបីដងក៏នៅតែមិនឮទៀតសំឡេងនោះបានពលឺឡើងថានាងពៅអានាងពៅនាងពៅអើយសំឡេងមនុស្សស្រីវ័យចំណាស់មួយកំពុងតែស្រែកហៅតែនាងក្រមុំនោះវិញនៅតែមិនងាកសោះរហូតដល់ស្ត្រីវ័យចំណាស់នោះគាត់សម្រេចចិត្តដើរទៅចិត្តហើយនាងក្រមុំនោះក៏ភ្ញាក់ឡើងព្រឺតស្រែកថាអាហើយស្ត្រីចំណាស់នោះក៏បាននិយាយថាអេគឺអ៊ំឯតាហើយឯងមិនក៏ផ្លឹកម្លេះហៅ4 10ម៉ាត់ហើយនៅតែមិនលឺសោះរួចនាងក្រមុំនោះក៏បានតបវិញថាអូសុំទោសអ៊ំថ្ងៃនេះមិនសូវជាស្រួលខ្លួនទើបរៀងផ្លឹកផ្លឹកបន្តិចហើយអ៊ំនោះក៏បានបន្តទៀតថាស្មានតអ៊ំហៅខុសឈ្មោះហើយមិនព្រមឆ្លើយសោះហើយនាងក្រមុំនោះក៏បានបន្តថាអួយអ៊ំហៅហៅអីក៏បានដែររួចស្ត្រីចំណាស់ម្នាក់នោះក៏បានបន្តទៀតថាហឹមនិយាយអញ្ចឹងអ៊ំផ្ញើអឺតអឺតមើលផ្ទះផងណាហើយនារីក្រមុំនោះក៏បាននិយាយថាអញហើយចុះនីនណោះអ៊ំនាតចោតសួរទៅអ៊ំនឹងទាំងភ្ញាក់ផ្អើលហ្មងហើយអ៊ំនឹងក៏បានបន្តទៀតថាវាទៅបាត់តាំងពីល្ងាចមិនទាន់ឃើញមកវិញទេរាល់ដងបើដេកផ្ទះមិត្តរបស់វាវាប្រាប់អ៊ំរហូតហ្នឹងហើយនារីក្រមុំហ្នឹងក៏បាននិយាយទៀតថាទៅណាអ៊ំមិនឃើញវាប្រាប់ខ្ញុំសោះរាល់ដងវាទៅណាក៏វាប្រាប់ដែរហើយនេះបាត់ពីផ្ទះមួយយប់មិនប្រាប់សោះអញ្ចឹងស្ត្រីចំណាស់នោះក៏បានបន្តថាវាប្រាប់ថាទៅជប់លៀងជាមួយមិត្តចាស់នៅឯក្រុងឯណោះហើយនារីក្រមុំនោះក៏បានតបវិញថាមិត្តចាស់ណាអ៊ំអានិនដូចជាគ្មានមិត្តចាស់មកពីណាទេហើយអ៊ំនោះក៏បានបន្តថាអ៊ំមិនដឹងដែរវើយវាប្រាប់បែបនេះ3 4ដងហើយហើយនារីម្នាក់នោះក៏បាននិយាយថាហើយអ៊ំបានតាក់តងទៅវាហើយឬនៅស្ត្រីចំណាស់នោះក៏បានបន្តវិញថានៅទេទូរស័ព្ទអ៊ំវាអស់លុយហើយមិនទាន់ណាបានបញ្ចូលទេហើយនារីក្រមុំនោះក៏បាននិយាយថាមិនអីទេអ៊ំចាំខ្ញុំតាក់តងទៅវាបើបានដំណឹងណាពេលខ្ញុំទៅចំការយកបាយយកយកទឹកឲ្យពុកម៉ែខ្ញុំណាចាំខ្ញុំប្រាប់អ៊ំនៅឯនោះផ្ទាល់ហ្មងហើយអ៊ំនោះក៏បានតបវិញថាអឺសម្រាប់ចឹងចុះអញ្ចឹងអ៊ំណាផ្ញើផ្ទះផងណាហើយនារីក្រមុំនោះក៏បានតបវិញថាចាស់អ៊ំអត់អីទេអ៊ំតែនារីក្រមុំនោះកំពុងតែលួចឆ្ងល់ក្នុងចិត្តថានីនហ្នឹងដែលជាមិត្តសម្លាញ់តែម្នាក់គត់ទៅមានមិត្តចាស់មកពីណាដូចជាមិនដែលប្រាប់នាងឲ្យដឹងសោះព្រោះថាពួកនាងធំឡើងជាមួយគ្នាមកដល់វ័យក្រមុំរៀងខ្លួនអស់ហើយនាងមិនដែលឃើញនីនហ្នឹងមានមិត្តផិតមានមិត្តភក្តិចិត្តដិតណាផ្សេងក្រៅពីនាងឡើយគិតសញ្ជឹងមួយសន្ទុះក៏នាងទម្លាក់ទំពក់ចុះពីដៃហើយរត់វឹងទៅរកទូរស័ព្ទខលទៅមិត្តនាងតែតាក់តងមិនបានសោះជាយាមចុចខលម្ដងហើយម្ដងទៀតតែនាងនៅតែតាក់តងមិនចូលមួយសន្ទុះក៏បានលឺសំឡេងមួយពលឺឡើងថានាតហើយអានាតដែលជានារីកំមុំនេះវិញក៏បានស្រែកថាអេមកវិញហើយហ៎ហើយមកតាំងពីស្មានណាមិនមិនឲ្យលឺសំឡេងសោះមិត្តភ័ក្តិរបស់នាងនីនហ្នឹងដែលនាងបានខលរមុនហ្នឹងសុកសុកក៏មកដល់ផ្ទះវិញហើយក៏នាងក៏បានតបវិញថាអេយើងមកយូរហើយតែហៅឯងមិនឆ្លើយសោះហើយឯនាតវិញក៏បានតបវិញថាកុំចេះតែថាឯងហៅកាលណាយើងមិនលឺផង បើមុនហ្នឹងយើងទើបតែនិយាយជាមួយនឹងអ៊ំស្រីហ្នឹងហើយនាតក៏ខំនិយាយរៀបរាប់យ៉ាងច្រើនតែនីនវិញគិតតែពីឈរស្ងៀមមិនមាត់កអ្វីទាំងអស់ហើយនាតហ្នឹងក៏បាននិយាយទៅកាន់នីនហ្នឹងថាណែណែឯងឬយើងនិយាយអត់នីនណាក៏បានងើបមុខបន្តិចរួចក៏ងក់ក្បាលធ្វើជាសញ្ញាបន្ទាប់មកនាងក៏បាននិយាយបន្តទៅកាន់នីនថាយើងកំពុងតែខរកឯងតែឯងក៏មកដល់ល្មមហើយចឹងរួចឯងទៅមកពីពេលណាបាត់ពីផ្ទះទៅឡើងមួយយប់អ៊ំស្រីបារម្ភសឹងតែស្លាប់ហើយហើយមិនខ្មិចមិនប្រាប់យើងមិនតិចសោះអញ្ចឹងហើយក៏មិនប្រាប់គ្រួសារឯងឲ្យដឹងអញ្ចឹងរាល់ដងទៅណាមកណាចេះប្រាប់គ្នាលើកនេះហ่ะមិនក៏ទៅជាអញ្ចឹងហើយនៅបិទទូរស័ព្ទខលក៏មិនចូលទៅបានមិត្តចាស់មកពីណាមិនក៏យើងមិនដែលដឹងអញ្ចឹងនាតស្ដីបន្ទោសំលេងធ្ងន់ធ្ងរណាដាក់នីនដែលជាមិត្តរបស់នាងព្រោះនាងបារម្ភផងទាំងខឹងឯម្ខាងទៀតណាមិននិយាយស្ដីអ្វីទាំងអស់គិតតែពីឆោថ្មឹងទម្លាក់ទឹកមុខចុះរួចឆ្ងោកមុខចុះទៅក្រោមដែលធ្វើឲ្យនាតកាន់តែឆ្ងល់ខ្លាំងទៅខ្លាំងទៅហើយនាតក៏ជ្រុញចិញ្ចើមហើយបន្ទាប់មកនីនក៏បាននិយាយមកស្ដាប់សឹងតែមិនលឺនិយាយខ្សៅខ្សៅហ្មងថាទៅមកពីដើរលេងនៅឯចំការហើយឯនាតវិញខំប្រឹងខិតទៅចិត្តដើម្បីផ្ទៀងស្ដាប់តម្រាំតែស្ដាប់យល់នេះហ្នឹងក៏បានបន្ថែមទៀតថាទៅជាមួយគ្នាទៅនាតស្ដាប់ឮតិចតិចល្មមតែអាចស្ដាប់បានរៀបនឹងសួរបញ្ជាក់ថាទៅធ្វើអីស្រាប់តែឮសំឡេងគ្រឿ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 ងសំឡេងទូរស័ព្ទបានពលឺឡើងជាទូរស័ព្ទរបស់នាតដែលមានគេខលចូលហើយនាងក៏ចុចលើករួចនាងក៏និយាយបែរខ្នងដាក់នីនដែលជាមិត្តភក្តិរបស់នាងបានបន្តិចមកបន្ទាប់ពីនាងបាននិយាយទូរស័ព្ទហើយហ្នឹងនាងក៏បានងាកមកវិញស្រាប់តែបាត់នីនទៅណាឈឹងហើយនាងហ្នឹងក៏បាននិយាយថាអុញទៅណាបាត់ហើយមិនទាន់ទាំងបាននិយាយគ្នាឲ្យដឹងរឿងផងអាមិត្តជើងល្អនេះចេះគិចវេះផងនាតរអ៊ូម្នាក់ឯងងើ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 តែក៏មិនបានចាប់អារម្មណ៍អីច្រើនដែរព្រោះប្រញាប់បង្ហើយការងារផ្ទះឆាប់បានណាធ្វើបាយធ្វើទឹកយកឲ្យម៉ែពុកទាន់ថ្ងៃត្រង់ម៉ោង12ថ្ងៃត្រង់ជាងហើយនាតកំពុងរៀបចំបាយទឹកយកទៅចំការហើយក៏ឆ្លៀតចូលហៅនីនទៅចំការជាមួយគ្នាដែលវាជាទម្លាប់របស់ពួកគេហើយដែលដើរយកបាយទៅឲ្យម៉ែពុកដោយសារតែខែវស្សាបែបនេះភ្លៀងធ្លាក់ខ្លាំងធ្វើឲ្យផ្លូវចូលចំការពិបាកជិះម៉ូតូចូលទើបត្រូវដើរមកហត់ជើងដែរហ្នឹងណារួចនាតក៏ស្រែកហៅនីនថានីនប៉ុន្តែស្ងាត់ជ្រាបគ្មានសំឡេងអីតបតវិញទេនៅតែគ្មានសំឡេងអីឆ្លើយមកកាន់នាតវិញណានាតក៏សម្រេចចិត្តឈប់ហៅហើយបែរខ្នងឈានជើងដើរចេញស្រាប់តែសំឡេងទ្វារក៏បានបើកខ្លួនឯងត្មងពេលនោះដោយនាតងាកទៅមើលវិញក៏ឃើញថាជានីនភ្នែករបស់នីនស្លក់ដូចជាមិនបានទេអញ្ចឹងសភាពឡើងយ៉ាប់យឺនដល់ហើយដូចជាគ្មានកម្លាំងហើយនឹងគ្មានវិញ្ញាណនៅក្នុងខ្លួនសោះហើយនីនហ្នឹងក៏បាននិយាយថាតោះនិយាយរួចក៏ដើរទៅចោលនាតបាក់ហើយទុកឲ្យនាតហ្នឹងនៅឆ្ងល់មិត្តនាងមែនតើថាគាត់ហ្នឹងកើតស្អីថ្ងៃហ្នឹងឬមួយខឹងនាងដែលនាងបន្ទោសមុនហ្នឹងរវល់តែគិតហ្នឹងឯនាងវិញក៏ដើរទៅចោលបាត់ឯនាតវិញរត់តាមពីក្រោយសឹងតែមិនទាន់នាតក៏បានស្រែកទៅនាងថាចាំផងហើយដើរលឿនម្លេះឯនាងវិញក៏តបវិញថាដើរមកកុំសួរច្រើនពេកនាតហ្នឹងក៏បាននិយាយទៅថែមថាឯងចម្លែកម្លេះថ្ងៃនេះនិយាយតិចតួចក៏មិនបានដែរនាតវិញក៏រអ៊ូងើងើឯជើងវិញដើរញាប់ឆ្មេហ្មងព្រោះដោយសារនាតហ្នឹងដើរយ៉ាងលឿនមែនតែននាតខំដើរយ៉ាងណាក៏មិនទាន់ដែរមេឃវិញក្តៅក៏ក្តៅព្រោះដោយសារតែដើរកដាថ្ងៃត្រង់អញ្ចឹងហើយវាក្តៅចែហ្មងហើយដើរហត់សឹងតែស្លាប់ហើយផ្លូវក៏មិនសូវជាស្រឡះហ្មងដែរព្រៃសងខាងមានតែផ្លូវដើរតែមួយគត់រាល់ដងមកជាមួយគ្នាមិនសូវខ្លាចទេតែលើកនេះមកពីរនាក់ដដែលតែដូចជាមានអារម្មណ៍ថារៀងភ័យភ័យមិនទេព្រោះម្នាក់ទៀតដូចជាមិនខ្វល់សោះគិតតែពីដើរមិនងាកក្រោយសោះសុកសុកសំលេងនីនហ្នឹងបានបង្ហើបឡើងឡើងកបត់កបត់សួរទៅកាន់មិត្តនាងថានឹកយើងទេហើយជើងវិញឆឆឡើងត្រឹងហ្មងធ្វើឲ្យអ្នកដើរពីក្រោយសឹងតែដើរបុកទៅហើយព្រោះថាដើរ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 សុកសុកឈប់ថ្មឹងនៅមួយកន្លែងអញ្ចឹងនាតវិញហ្នឹងណាក៏សួរទៅកាន់នីនវិញថានឹកនឹកអីគេឯងឯងនឹងយើងហ្នឹងនៅជាមួយគ្នាសឹងតែគ្រប់ពេលហើយនៅនឹកអីទៀតឯនីនវិញក៏បាននិយាយបន្ថែមថាស្រឡាញ់យើងទេស្រាប់តនាតហ្នឹងណា កាន់តែឆ្ងល់នឹងមិត្តខ្លួនឯងមែនតែនដែលសួរប្លែកប្លែកបែបហ្នឹងតែវាក៏មិនថ្វីដែរនាងក៏បានតបទៅកាន់មិត្តរបស់នាងវិញថាបើយើងមិនស្រឡាញ់ឯងឲ្យយើងទៅស្រឡាញ់អ្នកណាបើតាំងពីតូចមកយើងមានតែឯងម្នាក់ហ្នឹងហើយដែលជាមិត្តឯនីនវិញហ្នឹងក៏បានសួរសំណួរប្លែកប្លែកមកទៀតដែរថាអញ្ចឹងនៅជាមួយគ្នាឬអត់ឯនៀតវិញកាន់តែឆ្ងល់ទៀតហើយបងប្អូននាងក៏បានតបវិញថានៅជាមួយឯងធ្វើអីយើងក៏មានផ្ទះរៀងៗខ្លួនដែរតែថារាល់ថ្ងៃនេះផ្ទះឯងនៅជាប់របងគ្នាហើយនឹងតើហើយមិនចង់ឲ្យនៅជាមួយគ្នាបែបមិនទៀតហើយនីនហ្នឹងក៏បានបន្តវិញទៀតថាមិននៅក៏ហីទៅតែឯងជួយយើងផងណានៀតហ្នឹងក៏បានតបវិញថាឯងមានរឿងអីឲ្យគ្នាជួយរឿងអីមែននីនក៏បានតបទៅកាន់នៀតវិញថាជួយឬអត់ឯនៀតវិញហ្នឹងក៏បានបញ្ជាក់ទៅកាន់មិត្តនាងថាអឺជួយជួយនិយាយមកនិយាយមកនីនហ្នឹងក៏បាននិយាយថាឥឡូវដើរទៅសិនមកនិយាយរួចក៏ដើរកាន់តែញាប់ទៅទៅមុខឯនៀតវិញហ្នឹងបានត្រឹមតែលន់មាត់ទាំងហួសចិត្តប៉ុណ្្នឹងហើយក៏ដើរទៅតាមក្រោយបាត់ទៅដើរយូរយូរទៅដូចជាមានអារម្មណ៍ថាមិនមែនផ្លូវរាល់ដងដើរយូរហើយដូចជាមិនដល់សោះហើយនាងហ្នឹងក៏បានសួរទៅកាន់មិត្តនាងថានីននីនចាំផងកុំដើរលឿនពេកនាងព្យាយាមស្រែកហៅនីនឲ្យចាំនាងអញ្ចឹងណាព្រោះដោយសារនាងដើរលឿនរហូតអត់មានចាំអ្នកក្រោយសោះឯនាតនេះខំរត់តាមយ៉ាងលឿនព្រោះខ្លាចដើរមិនទាន់កាន់តែរត់យូរទៅកាន់តែហត់ដកដង្ហើមមិនចង់ដល់គ្នារហូតទាល់តែនាតទុនជើងដួលព្រុសភ្លាមភ្លាមហ្មងងើបមុខមកវិញបំរុងនឹងស្រែកហៅមិត្តនាងម្ដងទៀតហើយស្រាប់តែបាត់មិត្តនាងនឹងភ្លាមភ្លាមហ្មងនាងប្រឹងងាកសម្លឹងមើលជុំវិញខ្លួនរកយ៉ាងណាក៏រកមិនឃើញដែរឃើញតែព្រៃព័ទ្ធជុំវិញខ្លួនឯមេឃវិញក៏ដូចជាចាប់ផ្ដើមងងឹតបាត់ពន្លឺរស្មីអស់ទាំងដែលមុននេះមេឃបើកថ្ងៃចង់ប្រេះក្បាលហើយតែនៅដល់ពេលនេះសុកសុកក៏លែងមានពលឺចាំងចូលឲ្យមានពលឺអីតតែសោះនៅក្នុងព្រៃហ្នឹងមើលរមមើលតែស្រមោលអីមិនសឹងតែមិនឃើញសោះនៀតវិញចាប់ផ្ដើមភ័យបុកពោះបេះដូងលូតញាប់ញាប់បដាបដាហើយហើយនាងស្ទុះក្រោកឈរឡើងក្រឡេកមើលជុំវិញខ្លួនម្ដងទៀតហើយព្យាយាមស្រែកហៅនីនពេញព្រៃតែវាគ្មានសមោលរបស់មិត្តនាងទាល់តែសោះបែបនេះហើយរត់តែធ្វើឲ្យនាងហ្នឹងភ័យកាន់តែលើសដើមទៀតព្រៃនោះវិញវាស្ដុកមែនតែនហ្មងដល់ថ្នាក់នាងហួសចិត្តថានាងចូលមកដោយរបៀបណាឯមាត់របស់នាងនៅតែស្រែកហៅមិត្តរបស់នាងដែលឈ្មោះថានីននឹងជានិច្ចឯភ្នែកវិញកាន់តែមើលជុំវិញខ្លួនងាកចុះងាកឡើងតែមួយសន្ទុះស្រាប់តែប្រទះឃើញនឹងអ្វីម្យ៉ាងដែលមានរូបរាងដូចជាមនុស្សអញ្ចឹងបងប្អូនទោះមើលពីចម្ងាយមិនសូវច្បាស់មែនតែអាចឲ្យដឹងបានថាអាចមានទៅដល់2នាក់ថែមទៀតនៀតចាប់ដើមត្រជាក់ដៃត្រជាក់ជើងភ្លាមភ្លាមហើយនាងស្ងាត់មាត់ជ្រាបភ្លាមភ្លាមនោះតែម្ដងជើងរបស់នាងចាប់ដើមឈានបោះជំហានថយក្រោយម្ដងបន្តិចម្ដងបន្តិចខណៈដែលឃើញស្រមោលនោះវាវាដូចជាដើរចូលមកខិតចិត្តមកនាងម្ដងបន្តិចម្ដងបន្តិចនាងចាប់ដើមញ័រជើងសឹងតែឈានមិនចង់រួចទេហើយដង្ហើមរបស់នាងដកសឹងតែមិនទាន់គ្នាផងញើសរបស់នាងហូរប៉ិនប៉ិនគ្រាប់ពោតតែម្ដងដៃនាងក៏ញ័រខ្លាំងណាស់ដែរក្នុងចិត្តរបស់នាងកាន់តែភ័យលើសដើមទៀតដោយនាងគិតថាតើវាជាមនុស្សឬក៏ជាអ្វីហេតុអីក៏មកក្នុងសភាពបែបនេះស្រមោលនោះកាន់តែគៀកចូលមកចិត្តនាងតែមើលឃើញមុខច្បាស់ម្ដងបន្តិចម្ដងបន្តិចហើយក៏លេចចេញរូបរាងមនុស្សប្រុសម្នាក់និងមនុស្សស្រីម្នាក់បើមើលតាមពន្លឺដែលចាំងចូលជះមកឲ្យឃើញហ្នឹងគឺឃើញដូចជាជើងមនុស្សស្រីស្លៀកសំពត់បត់ពណ៌ខ្មៅដាច់រហែកតិចតិចហើយជើងវិញមានដាច់រហែកសាច់ឃើញឈាមតិចតិចផងដែរឯម្នាក់ទៀតនោះច្បាស់ណាស់ជាមនុស្សប្រុសស្លៀកខោជើងវែងសភាពមិនខុសគ្នាប្រហែលទេដាច់រហែកសាច់ដូចគ្នាឯប្រអប់ជើងវិញសុទ្ធតែឈាមពលឺព្រះអាទិត្យក៏ចាំងឡើងលិចកាន់តែច្បាស់ក៏បង្ហាញឲ្យឃើញសភាពទាំងមូលហ្មងខ្លួនម្នាក់ម្នាក់សុទ្ធតែមានស្នាមឈាមជាប់អាវដូចជាស្នាមគេចាក់នឹងកំបិតសោះសាច់អញ្ចឹងឯមុខវិញពោពេញទៅដោយកំហឹង ក្នុងដៃពួកគេមានកាន់ណាបកៈម្នាក់មួយទៀតឯនៀតវិញណាភ្លាមភ្លាមនោះពុកម៉ែបងប្អូននាងកាន់តែភ័យស្លន់ស្លោស្រែករកមិត្តរបស់នាងឈ្មោះនីនហ្នឹងឲ្យជួយនាងព្យាយាមស្រែកថានីននីនឯងនៅឯណាជួយយើងផងជួយយើងផងសំលេងស្រែករបស់នាងគឺខ្លាំងខ្លាំងពេញព្រៃហ្នឹងតែម្ដងតែនៅតែមិនឃើញមិត្តរបស់នាងចេញមកជួយនាងសោះនាងនៅតែស្រែកទៀតថានីនជួយផងជួយផងនីនហឺហឺចេញទៅចេញទៅចេញឲ្យឆ្ងាយពីយើងទៅនៀតយកដៃខ្ទប់ត្រចៀកបិទភ្នែកស្រែកយកស្រែកយកតែម្ដងហើយនាងក៏ទម្លាក់ខ្លួនរបស់នាងក្រឹបមកដល់ដីគិតតែរំកិលថយក្រោយទោះបីដឹងថាអស់ផ្លូវក៏ដោយក៏នាងនៅតែក្រាញ់ននាលសម្រាប់ថយក្រោយជានិច្ចខ្លួនប្រានទាំងមូលរបស់នាងមុតជាមួយនឹងមែកឈើងាប់ងាប់សោះសាច់នៅមិនដឹងឈឺទេនាងព្យាយាមរំកិលថយក្រោយជានិច្ចហើយមាត់របស់នាងនៅតែស្រែករមិត្តរបស់នាងជានិច្ចស្រែកយូរយូរទៅក៏ស្ងាត់សម្រាប់ជើងដែរតែបដូរមកជាលឺដូចជាសំឡេងកាប់អ្វីមួយយ៉ាងដូចជាគេកាប់សាច់ស្របនឹងសំឡេងហៅពៅពៅនៀតនៀតនៀតព្យាយាមសម្លឹងរកសំឡេងប្រភពនោះមកពីចេញមកពីកន្លែងណាអញ្ចឹងហើយលឺសំឡេងឆាច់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 ឈាមក៏ខ្ទាតមកប្រឡាក់ពេញមុខរបស់នៀតក្លិនឆ្អាបសាយភាយចូលពេញច្រមុះរបស់នាងហើយនាងក៏បានស្រែកមួយទំហឹងថាកុំកុំដោយសារតែរូបភាពដែលនាងបានឃើញនៅមុខរបស់នាងគឺមានមនុស្សពីរនាក់កំពុងតែលើកបកៈមកកាប់លើក្បាលនីនយ៉ាងឃោឃៅបាញ់ឈាមមកច្រូចច្រូចដូចជាទឹកតយោអញ្ចឹងបងប្អូនកាប់រហូតមិនដកដៃទាល់តែសោះទោះបីសោះសាច់ហើយក៏នៅតែកាប់រហូតហើយនាងព្យាយាមស្រែកទៅថានីននីនកុំកុំធ្វើបាបនីនឈប់ធ្វើបាបនាងទៅហឺហឺឈប់ទៅនីននៀតយំឡើងដង្ហក់ឯពីរនាក់នោះវិញក៏ឈប់តែមិនមែនឈប់កាប់ទេគឺបដូរមកកាប់ដៃវិញម្ដងឆាច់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 ស្នូនៃការកាប់ហ្នឹងលាន់លឺពេញត្រចៀករបស់នៀតឃើញច្បាស់នឹងភ្នែកហើយនៀតកាន់តែយំស្រែកស្ទើរតបោកខ្លួនចង់ចូលទៅជួយមិត្តដែរតែมันអាចព្រោះដោយសារខ្លាចព្រោះមិនដឹងថាត្រូវតស៊ូជាមួយពួកវាបានដោយរបៀបណាហើយនៅបែងចែកមិនទាន់ច្បាស់ផងថាពួកគេជាមនុស្សឬក៏ជាអ្វីឲ្យប្រកាសនៀតបានត្រឹមតែស្រែកថាឈប់ទៅខ្ញុំសូមអង្វរឈប់ទៅកុំធ្វើបាបនាងអីហឺហឺពួកគេពីរនាក់នោះនៅតែមិនព្រមឈប់នៅតែកាប់ឡើងសោះសាច់ឯនីនវិញនៅតែឆោតត្រឹងសម្លឹងមកមើលនៀតមុខមើលមិនចង់យល់តើថាមិនដឹងថាវាទៅជាស្អីមុខឡើងសោះសាច់ចឹងពុកម៉ែបងប្អូនតែអាចមើលដឹងថាពោពេញដោយក្តីអង្វរឲ្យជួយពីកាន់សំណាក់នីនមិត្តរបស់នាងអញ្ចឹងទឹកមុខរបស់នាងបញ្ជាក់មកអញ្ចឹងតែនៀតមិនអាចជួយអ្វីបានក្រៅពីការស្រែកសុំអង្វរឲ្យគេឈប់ធ្វើបាបមិត្តរបស់នាងតែមិនបានផលឡើយគេនៅតែកាប់រហូតដល់តែសោះសាច់ដាច់ធ្លាក់សាច់នឹងចុះមកទាំងដុំទាំងដុំហើយឈាមវិញហូរដូចទឹកអញ្ចឹងរហូតរហូតដល់ចុងក្រោយកាប់ជើងទាំងសងខាងម្នាក់មួយកំបិតរហូតដល់ដាច់ជើងត្រឹមឲ្យកជើងបិទដួលកាប់មុខរុះទៅនឹងដីក្បែរក្បែរខ្លួនរបស់នាងហ្នឹងភ្លាមភ្លាមនាងកាន់តែស្លុតចិត្តគិតថាគ្រប់យ៉ាងវានឹងចប់ហើយតែនៅមិនទាន់ណាឈប់នៅឡើយទេវាគ្រាន់តែជាដំណាក់កាលដំបូងតែប៉ុណ្ណោះសល់មួយកំបិតចុងក្រោយលើកដៃពេញមួយទំហឹងតម្រង់ទៅរកកកាត់លន់សូទៅច្រិចដាច់ក្បាលបាញ់ឈាមច្រូចពេញដីតែម្ដងពុកម៉ែបងប្អូននៀតវិញស្រែកមួយទំហឹងថាអើយជួយផងសំលេងទួញសោកស្រែកឲ្យគេជួយរបស់នៀតហ្នឹងប្រឹងងើបឡើងរត់រកផ្លូវចេញរត់ទម្លុះព្រៃទាំងមានបន្លាមែកឈើងាប់ងាប់មុតពេញហ្នឹងមុតពេញបាតជើងឡើងសោះសាច់ឯងតែនាងលែងដឹងឈឺអីអស់ហើយពេលនេះប្រឹងយ៉ាងណាឲ្យតែរត់ចេញពីទីនេះបានសិនងាកក្រោយទៅក៏នៅតែឃើញពីរនាក់នោះកំពុងតែដេញតាមមកពីក្រោយគៀកគៀកនឹងនៀតមែនតែនហ្មងនាងកាន់តែភ័យស្រែករកគេជួយកាន់តែខ្លាំងនាងស្រែកពេញព្រៃថាជួយផងជួយផងនាងរត់បណ្ដាស្រែកបណ្ដារហូតដល់ផ្លូវលំមួយរៀងស្រឡះបន្តិចណាបងប្អូនស្រាប់តែប្រទះឃើញមនុស្សស្រីនោះនៅខាងមុខឈរសម្លក់មិនដកភ្នែកសោះរករត់ទៅខាងក្រោយវិញស្រាប់តែជួបមនុស្សប្រុសនោះឈរពាំងផ្លូវរួចជាស្រេចនៀតក៏បាននិយាយថាពួកឯងជាអ្វី ពួកឯងចង់បានអ្វីយើងមិនដែលធ្វើអីអ្នកណាទេហេតុអីបានជាឯងមកចង់ចងកម្មពៀជាមួយយើងដូច្នេះនាតស្រែកសួរខ្លាំងខ្លាំងទោះបីខ្លាចប៉ុណ្ណាតែក៏ត្រូវមកតតាំងសិនហើយព្រោះថាវាគ្មានជំរើសនិងគ្មានផ្លូវណាផ្សេងណាដែលត្រូវធ្វើទៀតទេហើយពួកគេក៏បានស្រែកព្រមក្រុមគ្នាថាយើងចង់បានជីវិតឯងឯងមិនបានធ្វើអ្វីយើងទេតែយើងចង់បានឯងយើងមិនឲ្យឯងចេញទៅវិញបានងាយងាយឡើយពួកយើងជាប់នៅទីនេះអស់ជាច្រើនឆ្នាំហើយទៅណាក៏មិនរួចដែរយើងនឹងយកឯងនិងមិត្តឯងមកជំនួសពួកគេទាំងពីរនោះស្រែកដាក់ងៀតខ្លាំងខ្លាំងព្រមទាំងលើកដៃដែលកាន់ប្រកាក់ហ្នឹងមកចង្អុលទៀតផងហើយនៀតវិញហ្នឹងស្រែកខ្លាំងខ្លាំងទៅកាន់ពួកគេទាំងពីរអ្នកថាចេញទៅចេញទៅអើយជួយជួយផងជួយផងពួកគេទាំងពីរអ្នកនោះវិញនៅពីមុខនៅពីក្រោយនាងក៏រត់ចូលមកទាំងសងខាងនាងឃើញសភាពបែបនេះនាងទាល់ហើយគ្មានផ្លូវរត់ទៀតឡើយមានតែទម្លាក់ខ្លួនក្តោបក្បាលអង្គុយចុះនឹងដីហើយគ្រប់យ៉ាងបដោយទៅតាមដំណើរចុះស្រាប់តែលឺសូរសំលេងផឹបពន្លឺពិលចាំងប៉ះនឹងមុខនាតធ្វើឲ្យនាងចាំងភ្នែកបើកភ្នែកមិនចង់កើតតែនៅតែប្រឹងសម្លឹងមើលរហូតមើលឃើញថាជាពុករបស់នាងហើយក៏រលែកទៅមើលជុំវិញខ្លួនណាទើបដឹងថាមានមនុស្សជាច្រើនមកតាមជាមួយដែរតើមានរឿងអ្វីកើតឡើងនាងលែងខ្វល់ច្រើនហើយក៏ស្ទុះទៅអោបពុកឡើងណែនហើយនិយាយទាំងអួលដើមកថាជួយផងពុកជួយផងជួយនីនផងពុកនីននៅខាងក្នុងនីនស្លាប់ហើយពុកជួយនីនផងហឺហឺជួយនីនផងពុកពុករបស់នាងក៏បាននិយាយលួងលួងនាងឲ្យស្ងប់សិនគាត់បាននិយាយថាងើបឡើងកូនទៅផ្ទះវិញនីនគេទៅបានសុខហើយតោះទៅផ្ទះយើងវិញពេលនេះមិនទាន់និយាយអ្វីបានទាំងអស់ក្រៅពីធ្វើយ៉ាងណាឲ្យកូនស្រីខ្លួនស្ងប់ចិត្តបានខ្លះសិនរស់បន្តិចទៀតណានឹងមានរឿងដែលត្រូវត្រៀមចិត្តណានឹងទទួលយកមកហើយមកដល់ផ្ទះភ្លាមស្រាប់តែឃើញមានមនុស្សអ៊ូអរនៅមុខផ្ទះនីនឯម្ដាយរបស់នីនហ្នឹងស្រែកទ្រហោយំខ្លាំងខ្លាំងឮតែសំឡេងតែមិនទាន់ឃើញរូបភាពអ្វីនៅឡើយទេនាតហ្នឹងក៏បានសួរទៅកាន់ពុកនាងថាកើតអ្វីពុកឯគាត់វិញណាក៏មិនមាត់អ្វីដែរក៏ដឹកដៃនាងឲ្យចូលទៅចិត្តមើលដោយផ្ទាល់ភ្នែករបស់នាងតែម្ដងសភាពនាងឃើញគឺម្ដាយនីនកំពុងតែយំអោបសាកសពដែលក្របក្រណាត់សច្បាស់ណាស់គ្មានអ្នកណាក្រៅពីនីនឡើយព្រោះគាត់គ្មានសាច់ឈាមណាទៀតឡើយជាស្ត្រីមេម៉ាយប្តីស្លាប់ចោលតាំងពីនីនអាយុទៅតែបាន5ឆ្នាំឯនាតវិញហ្នឹងក៏ទុនជង្គង់ដួលព្រុសកាំងអស់យំក៏យំលែងចេញដែរខួរក្បាលរបស់នាងក៏ចាប់ផ្ដើមច្របូកច្របល់ទទួលយកសឹងមិនបានតើហេតុអ្វីនីនណាបានទៅជាបែបហ្នឹងចុះរឿងដែលនាងជួបមុនហ្នឹងបានន័យថាម៉េចមិនក៏រញ៉េរញ៉ៃម៉េះពុករបស់នាតឃើញដូច្នេះក៏លើកគ្រានាតយកទៅសម្រាកព្រោះសភាពរបស់នាតក៏ទ្រុឌទ្រោមមិនស្ទើរដែរខ្លួនប្រាណដាច់រលាត់ឈាមសោះសាច់ទៅហើយនៅមិនទាន់ដឹងរឿងហេតុអ្វីបានទៅជាបែបហ្នឹងទៀតម្ដាយរបស់នាតហ្នឹងណាក៏បានសួរទៅកាន់នាតថានាតកូនដឹងទេថាកូនណាបាត់ទៅប្រហែលថ្ងៃហើយកូនសម្រួលអារម្មណ៍សិនទៅបានគ្រាន់បើវិញចាំនិយាយប្រាប់ពុកម៉ែហើយនាតហ្នឹងណាក៏បាននិយាយមកភ្លាមភ្លាមថាមិនដឹងទេម៉ែខ្ញុំកាន់តែមិនយល់ថាមានរឿងអ្វីកើតឡើងចំពោះខ្ញុំនិងនីនខ្ញុំវង្វេងអស់ហើយម៉ែនាងឆ្លើយទាំងវីវក់ឡាមានន័យថានាងកំពុងតែបែងចែកกันតដាច់ពុកម៉ែបងប្អូនម្ដាយរបស់នាងហ្នឹងក៏បានប្រាប់ទៅនាងវិញថាឯងបាត់ទៅអស់2ថ្ងៃហើយអ្នកគ្រប់គ្នាគេរកឯងសឹងតែស្លាប់ហើយចំណែកឯនីនវិញណាគេបានស្លាប់តាំងពី2 3ថ្ងៃមុនម្លេះនីនណាស្លាប់ដោយសារត្រូវបានក្រុមពួកក្មេងទំនើងញៀនថ្នាំសតិមិនល្អប្លន់ម៉ូតូឲ្យសម្លាប់យ៉ាងប្រៃផ្សៃពេលដែលមកពីណាត់ជួបមិត្តប្រុសដែលទៅនឹងស្គាល់គ្នាតាមទូរស័ព្ទបានប្រហែលជា3ខែឯណោះដែលគេឡើងមកពីភ្នំពេញមកលេងនាងមិនហ៊ានប្រាប់ម្ដាយនាងទេនាងក៏លួចទៅជួបឯប្រុសស្នេហ៍របស់នាងស្ងាត់ស្ងាត់ទៅម្ដាយនាងហ្នឹងក៏បានរៀបរាប់រឿងគ្រប់យ៉ាងនិងសភាពសាកសពដែលគេបានរកឃើញនីនឲ្យទៅនាតបានស្ដាប់វាដូចជារូបភាពដែលនាតបានជួបដូចគ្នាហើយរកឃើញនីនហ្នឹងឃើញតាំងពីពេលណាម៉ែហើយនៅកន្លែងណាម៉ែនាតហ្នឹងបានចោទសួរទៅកាន់ម្ដាយនាងម្ដាយនាងក៏បានតបវិញថា គឺនៅពេលរសៀលនេះឯងប៉ូលីសតាក់ទងមកអ៊ំឯងថាបានប្រទះឃើញសាកសពនីនហើយកន្លែងដែលរកឃើញគឺកន្លែងដែលពុកឯងហ្នឹងណារកឃើញឯងហ្នឹងហើយនៀតណាស្ដាប់ទាំងច្របូកច្របល់គិតដល់រឿងដែលបានជួបតើវាមានន័យថាដូចម្ដេចម្ដាយនៀតហ្នឹងណាក៏បានសួរទៅបន្ថែមទៀតថាចុះឯងណាទៅដល់កន្លែងហ្នឹងដោយរបៀបណាហើយមិនខ្មិចណាក៏មកវិញណាក្នុងសភាពបែបហ្នឹង នៀតណាក៏ចាប់ផ្ដើមរៀបរាប់រឿងរ៉ាវគ្រប់យ៉ាងទៅឲ្យម្ដាយនាងស្ដាប់ទើបដឹងថាគ្រប់យ៉ាងអាចជាគោលបំណងរបស់នីនណាចង់ឲ្យនាងណាដឹងថានាងណាបានជួបរឿងអ្វីខ្លះនីនហ្នឹងណានៅស្ដាយស្រណោះនឹងមិត្តទើបចង់បបួលមិត្តហ្នឹងណាទៅនៅជាមួយតែចាត់ទុកថានៀតណានៅមានបុណ្យច្រើនទើបចុះទៅអាចគេចផុតហើយចំណែកឯខ្មោចស្រីប្រុសនោះវិញណាក៏ជាខ្មោចដែលគេ ត្រូវចោលប្លន់ណាហើយសម្លាប់យកទៅចោលនៅកន្លែងនោះដែរគឺសម្លាប់ណាយ៉ាងឃោរឃៅមិនខុសពីនីនប្រហែលទេដែលកាលពីជាង10ឆ្នាំមុនណាពួកគេគឺជាគ្រូបង្រៀនត្រូវជាគូដណ្ដឹងនឹងគ្នាចិត្តនឹងចូលដល់រោងការហើយតែជាអកុសលក៏បានជួបរឿងបែបហ្នឹងទៅហើយប្រហែលជាចង់យកនាងណាទៅឲ្យស្នងកន្លែងចំនួនពួកគេហើយបន្ទាប់ពីបុណ្យសពរបស់នាងហ្នឹងណាបានចាប់សពគ្រប់នាងណាតែងតែធ្វើបុណ្យដាក់បាត នឹងទៅវត្តរៀងរាល់ថ្ងៃសិលដើម្បីឧទ្ទិសកុសលផលបុណ្យណាឲ្យបានទៅដល់នីននិងខ្មោចគូដណ្ដឹងមួយគូនោះផងឲ្យបានណាទៅចាប់ជាតិកំណើតជាថ្មីកុំឲ្យនៅអាឡោះអាល័យនៅវល់វល់នៅក្នុងព្រៃដ៏ដ៏ស្ដុកនោះទៀតទៅបាទសម្រាប់សាច់រឿងនេះគឺត្រូវបានបញ្ចប់ត្រឹមនេះហើយពុកម៉ែបងប្អូនសម្រាប់សាច់រឿងចំការជើងភ្នំនេះគឺខ្ញុំបានទទួលបទពិសោធន៍ដោយសោកសៅនិងមិនគួរឲ្យកើតឡើងចំពោះមិត្តភក្តិ ដែលស្រឡាញ់គ្នាប៉ុន្តែបើយើងជ្រុលជាស្លាប់ហើយយើងក៏មិនគួរមកចង់ទាញមិត្តភ័ក្តិរបស់យើងឲ្យទៅដែរយើងគួរតែទៅកាន់សុគតិភពចុះរឿងគ្រប់យ៉ាងគឺវាមានដើមហេតុអានេះគឺថាវាជារឿងគប់ជួនវាថាអាចជារឿងសយសយសុំទោសដែលនិយាយថាគប់ជួនប្រមាណបងប្អូនដោយសារតែពួកក្មេងស្ទាវញៀនឆ្នាំវាមកសម្លាប់មនុស្សឆៅឆៅធ្វើឲ្យកើតទៅជាវិញ្ញាណរហូតដល់វិញ្ញាណនេះនៅ ចង់ឲ្យមិត្តភ័ក្តិហ្នឹងទៅជាមួយដើម្បីជាក្តីនឹករលឹកដោយសារតែវាជាមិត្តជិតស្និទ្ធនឹងគ្នាប៉ុន្តែ admin ទៅគឺមានតែពាក្យថាជូនពរឲ្យទៅកាន់សុគតិភពទេបាទសម្រាប់សាច់រឿងនេះគឺខ្ញុំទទួលបានបទពិសោធន៍ប៉ុណ្ណឹងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាវិញទទួលបានបទពិសោធន៍អ្វីខ្លះដែរអាច comment នៅក្នុងវីដេអូបានអញ្ចឹងសម្រាប់សាច់រឿងនេះនៅក្នុង episode នេះគឺត្រូវបានបញ្ចប់ត្រឹមហ្នឹងហើយអញ្ចឹងកុំភ្លេចតាមដានវីដេអូបន្ទាប់នៅ episode ក្រោយទៀតពុកម៉ែបងប្អូន ពី YouTube Channel ជំនឿទៅសូមអរគុណសូមជម្រាបលា